ការញ៉ាំទឹកពិតជាសំខាន់ណាក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹងដើម្បីយើងមានរូបរាងស្អាតស្អាតសុខភាពល្អនៅតែក្មេងជាងវ័យមិនឆាប់ចាស់ជ្រីជ្រៀនដោយខាងជនជាតិជប៉ុនគាត់បានអនុវត្តហើយឃើញថាគាត់នៅតែមានរូបរាងក្មេងជាងវ័យមិនឆាប់ចាស់ជ្រីជ្រួញស្បាយស្រស់ស្អាតនិងមានរូបរាងស្រឡូននេះគឺជាវីដេអូដែលតាក់ទងជាមួយនឹងការញ៉ាំទឹកពិធីសាសនានៃការញ៉ាំទឹករបស់ជនជាតិជប៉ុនដែលយើងអាចយកមកអនុវត្តបានដូចគ្នាហើយញ៉ាំទឹកពេលដែលយើងភ្ញាក់ពីគេងភ្លាមភ្លាមមុននឹងយើងដោះថ្មីគឺថាមុននឹងយើងធ្វើអ្វីទាំងអស់វិធីសាស្ត្រនេះត្រូវបានជនជាតិជប៉ុនអនុវត្តដែលពួកគាត់ទទួលបានលទ្ធផលហើយលទ្ធផលនេះគឺមិនអាចកាត់ឡើងភ្លាមភ្លាមទេយើងត្រូវរង់ចាំមួយរយៈពេលវាអាចនឹងរយៈពេល2អាទិត្យ3អាទិត្យឬមួយក៏អាចដល់មួយខែបើយើងអាចទទួលបានលទ្ធផលឃើញថាមានប្រសិទ្ធភាពត្រូវអនុវត្តតាមលក្ខណ្ឌទាំងអស់ដើម្បីទទួលបានលទ្ធផលជាក់ស្ដែងញ៉ាំទឹក4កែវពេលភ្ញាក់ពីគេងភ្លាមភ្លាមជារៀងរាល់ព្រឹកការចាប់ផ្ដើមដំបូងនឹងមានការពិបាកក្នុងការញ៉ាំទឹក4កែវក្នុងរយៈពេលដំបូងអញ្ចឹងយើងញ៉ាំទឹក1កែវសិនហើយយើងនឹងបន្ថែមជារៀងរាល់ពេលដើម្បីឲ្យបាន4កែវក្នុងបន្ទាប់ពីញ៉ាំទឹកហើយយើងត្រូវរង់ចាំ45នាទីដើម្បីអាចញ៉ាំអាហារពេលព្រឹកបានហើយត្រូវចងចាំបន្ទាប់ពីអាហារពេលព្រឹកពេលថ្ងៃនិងពេលល្ងាចយើងមិនអាចញ៉ាំអ្វីបានទេត្រូវរង់ចាំរយៈពេល2ម៉ោងបន្ទាប់ពីអនុវត្តវិធីសាស្ត្រការញ៉ាំទឹកជារៀងរាល់ព្រឹកនៅពេលដែលពោះទៅនេះនឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានអារម្មណ៍ថាភ្លឺថ្លាស្រស់ស្រាយវាថាខុសប្លែកពីអ្វីដែលយើងមិនទាន់បានអនុវត្តតាមការញ៉ាំទឹកនេះពីមុនមកហើយសម្រាប់អ្នកដែលមានបញ្ហាសុខភាពនានាគួរតែទៅពិភាក្សាជាមួយគ្រូពេទ្យជំនុំសិនមុននឹងអនុវត្តវិធីសាស្ត្រនេះ I was doing just fine before I met you I drank too much and that's an issue but I'm okay